អូខ្មៅមុខអស់មកបញ្ចូលឆ្នាំ KLC គូបតាបោករំលោះកម្ពុជាអរគុណបងប្អូនថ្ងៃនេះថ្ងៃទី21ខែ4ឆ្នាំ2026បន្ទាប់ពីចូលឆ្នាំវិញយើងចូលធ្វើការធម្មតាហើយណាបងប្អូនហើយក៏ទទួលរំលងថាតំបន់ខ្លះក៏មានភ្លៀងអាចធ្វើការបានសម្រាប់ត្រាក់ទ័របងប្អូនណាប៉ុន្តែគុណតែវាត្រាក់ទ័រហើយជាមួយប្រេងវានៅថ្លៃអញ្ចឹងបងប្អូនហើយមើលជាក់ស្ដែងតាមការគួរយកបានក៏យកបើយកមិនទាន់កើតក៏ចាំសិនបងប្អូនណាហើយតកតឹងនឹងឥឡូវនេះក៏ដូចគ្នាស្ថានភាពអត់ល្អហើយត្រាក់ទ័រនិងម៉ាស៊ីនសុទ្ធក៏វាច្រើន model ដែរឥឡូវមានច្រើនគ្រឿងអញ្ចឹងការទិញក៏ប្រយ័ត្នប្រយែងដែរបងប្អូនណាមើលក្រុមហ៊ុនផងក្រុមហ៊ុនណាដែលហើយទុកចិត្តបានព្រោះអានេះរបស់នេះមិនមែនថោកទេរបស់ថ្លៃអញ្ចឹងបើទិញខុសហើយយើងដូរបោះខ្លះយើងទិញខុសហើយដូរបានដូរអាផ្សេងអញ្ចឹងណាបោះខ្លះទិញហើយក៏ដូរក៏វាបាក់ក៏លុយវាច្រើនដែរបងប្អូនណាអញ្ចឹងចូលមកយើងវិញគូបតាដូចសពមួយដងបងប្អូនណាទាំងត្រាក់ទ័រទាំងអីម៉ាស៊ីនច្រូតនេះបងប្អូនអើយទិញរំលោះក៏បានទិញអើយជាលុយសុទ្ធទាំងអស់ក៏បានដែរបងប្អូនណាបខរំលោះបងប្អូនអើយចូលរួមមុន30%មកហើយសល់ប្រហែលយើងចូលរួមបើម៉ាស៊ីនច្រូតយើងបង់រំលោះបាន4ឆ្នាំត្រាក់ទ័រយើងបង់បាន5ឆ្នាំបងប្អូនណាហើយចូលរួមមានអ្នកមនុស្ស3នាក់មានប្តីមានប្រពន្ធមានអ្នកធានាតាក់ញៀនបានហើយម្នាក់មួយមកតែប៉ុណ្ណឹងបងប្អូនការងារដូចជាមិនពិបាកអីទេប៉ុន្តែក៏មិនស្រួលពេកដែរព្រោះដោយសារមានអ្នកធ្លាក់ដែរបងប្អូនណាមានអ្នកដាក់ពាក្យមកអត់ជាប់ដែរណាហើយហើយអត់មានសញ្ញាភូមិឃុំអត់មានហើយដាក់ប្លង់ហើយដីដើម្បីបញ្ចាំឬក៏ធានាដើម្បីដូរយកត្រាក់ទ័រទៅប្រើអីទេបងប្អូនណាដូចជាអត់មានទេហើយបញ្ជាក់ថាត្រាក់ទ័រនេះទាំងអស់ហ្នឹងរួមជាមួយនឹងម៉ាស៊ីនច្រូតខែអើយ4នេះយើងចោលចុងបាន5ខែបងប្អូនណាសម្រាប់ត្រាក់ទ័របងប្អូនរំលោះខែនេះខ្ញុំនិយាយតែខែ4នេះទេណាហើយព្រោះអា promotion ហ្នឹងយើងធ្វើមួយខែម្ដងអញ្ចឹងខែ4ឲ្យបងប្អូនរំលោះនៅក្នុងខែ4នេះត្រាក់ទ័រគេចោលចុង5ខែហើយឲ្យទូរស័ព្ទមួយគ្រឿងទៀតឥឡូវម៉ាស៊ីនច្រូតអត់ទេម៉ាស៊ីនច្រូតឲ្យតែចោលចុងបានតែ5ខែទេហើយអត់មានទូរស័ព្ទអត់មានអីថែមទេបងប្អូនណាហើយដល់ឡើយយើងនិយាយពីរឿងការប្រាក់វិញការប្រាក់អើយវាបដំប្រសងគ្នាដែរបងប្អូនហើយមានលើសមួយនិងក្រោមមួយបងប្អូនណាអាហ្នឹងយើងស្រេចលើការចរចាតាមជាក់ស្ដែងដែលបងប្អូនបងបងហើយ30%ផ្សេងបង50%ផ្សេងអញ្ចឹងទៅយើងអាបងដើមមួយខែម្ដងគិតការប្រាក់ផ្សេង3ខែម្ដងផ្សេង6ខែម្ដងផ្សេងហើយមួយឆ្នាំម្ដងផ្សេងទៀតទៅបងប្អូនអញ្ចឹងវាមានច្រើនកលៈដែរអញ្ចឹងបញ្យល់ឲ្យបងប្អូនក្នុងវីដេអូឲ្យអស់តែម្ដងបញ្យល់អត់អស់ទេប៉ុន្តែបើបងប្អូនអើយចង់បានព័ត៌មានលម្អិត call មកលេខទូរស័ព្ទឲ្យខ្ញុំដាក់ខាងលើហ្នឹងបងប្អូនណាលេខខ្ញុំផ្ទាល់ខ្ញុំកាន់ដែរតែមកជួបខ្ញុំហ្មងបើថាតែក្នុងម៉ោងការងារបងប្អូនណាកុំតែម៉ោងក្រៅម៉ោងការងារតែតែម៉ោងក្រៅការងារខ្ញុំមិនសូវបានលើកដែរទេប៉ុន្តែបងអូន call មកអត់បានលើកក៏ពេលដែលខ្ញុំរួចដៃក៏ខ្ញុំតែងតែ call ទៅវិញដែរបងប្អូនណាអញ្ចឹងដូចជាអស់ហើយព្រោះការងារយើងវាធ្វើដដែលដដែលវាច្រើនឆ្នាំហើយច្រើនឆ្នាំច្រើនខែមួយថ្ងៃទៅមួយថ្ងៃវាដូចតែគ្នាដែរដែរបើគ្រាន់តែអើយវាខុសគ្នាត្រង់តែខែខ្លះ promotion វាផ្សេងផ្សេងគ្នាអញ្ចឹងណាបងប្អូនអញ្ចឹងដូចជាអត់មានអីអើយលើសហ្នឹងទេអត់អីលើសហ្នឹងទេអញ្ចឹងអរគុណមានតែប៉ុណ្ណឹងមានចម្ងល់ហើយសាកសួរព័ត៌មានបន្ថែមអរគុណ។